ូនជាវ័យក្នុងកែវភ្នែកមកអូនជាវ័យក្នុងបែដងថ្លៃហេតុអ្វីអូនដូចគ្មានណីហើយក៏មិនអាចស្មើគេគេនោះសំខាន់គ្រប់យ៉ាងក្នុងបែដងបងមានតែគេទេអូនអ្នកមកក្រោយគ្មានដងណៃទេជាមនុស្សក្រៅផ្លូវកាបើសិនជាមានរកគេតើមកស្រឡាញ់អូនអូនបើសិនជាមានរូបវាចំបងប្រកន់លោកឲ្យអូនណើអាយកាអូនក៏មានបេះដូងដែរស្រឡាញ់អូនផងជីវ៉ាខ្វងបងមិនបានឡើយណាមនុស្សក្រៅផ្លូវកាស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាទោះជាចាប់ក៏ត្រូវការយ៉ាងណាក៏មិនបកក្រោយបេះដូងមួយនេះសម្រាប់បងអូនផ្ញើទុកនៅនឹងបងរួចហើយក៏ទៅមុខយ៉ាងណាក៏មិនខ្វល់ឡើយទទួលយកគ្រប់យ៉ាងមកជាមានរកគេតើមកស្រឡាញ់អូនអូនបើសិនជាមានរូបគេចំបងប្រកន់លោកឲ្យអូនណើអាយកាអូនក៏មានបេះដូងដែរស្រឡាញ់អូនផងជីវ៉ាខ្វងបងមិនបានឡើយណាមនុស្សក្រៅផ្លូវកាដាណេថ្ងៃនេះស្អាតដល់ហើយ
អូយសាច់កោស្អាតហើយសូដល់ហើយនេះអូយរត់ចុះទៅបានមកពីណាអាគឺកដោខូកណើតអ្នកណាគេឲ្យមនុស្សពិសេសបងមនុស្សពិសេសបែបនេះច្បាស់ណាស់អ្នកមានដៃធូរតែម្ដងស្អាតស្អាតបែបនេះណាស្រួលមិនស្រួលតម្លៃរាប់សិបលានទៀតណាអើហើយនាំគ្នាសុខស្ងាយដល់ណាហើយនឹងអេបងដួងច័ន្ទមិនឲ្យសោកស្ងាយមិនបងថ្ងៃហ្នឹងដាណេស្អាតអូវើដល់ថ្នាក់នេះអើស្អាតរបៀបដូចជាកូនកមុំតើបតែផ្សំដំណេករួចថ្មីថ្មីអញ្ចឹងណោះកូនកមុំតើបផ្សំដំណេកបងដួងច័ន្ទនិយាយអីណាខ្លាចខ្លាចម៉េចកូនកមុំកូនកំឡោះណែណាសួស្តីកំងកំងជំរាបសួរជំរាបសួរលោកនាយកជំរាបសួរលោកនាយកតែមិនស្គាល់នេះដល់ថ្នាក់នឹងផងហ៎អញ្ចឹងចាំទៅអង្គុយនិយាយជាមួយគ្នាតែម្ដងទៅណាបាទបានណាអញ្ចឹងចាំខ្ញុំទៅរកកន្លែងអង្គុយទុកឲ្យហើយចាសុំស្នាចាំគ្នាផងកុំដាំគ្នាណាល្អហើយដល់នេះទោះមិនបានជារាប់អានគ្នាជាសង្សារក៏រាប់អានគ្នាជាមិត្តភក្តិដែរក្រែងលោមានខ្យល់បក់ត្រឡប់មកវិញហើយម្យ៉ាងទៀតណាចាត់ទុកថាជាការរៀងផងខ្ញុំនេះពេញចិត្តមែនតើនៅពេលដែលឃើញនឹងដែរនេះខឹងនឹងស្អីទីឯងទាំងពីរនេះមកហើយមកហើយនេះទឹកសម្រាប់គ្រប់គ្នាណាចាអរគុណអរគុណខ្ញុំថាដល់ណេណាប្រកាសជាទៅធ្វើអ្វីមកជាមិនខានក៏ឬក៏អីឬក៏នឹងដាក់ណេលុយទៅញ៉ាំតាមធ្វើបែកស្អាតមែនទេតញ៉ាំឆ្នាំនៅ clinic ឬក៏ទៅកែសម្ផស្សអីទៅដឹងប្រាប់គ្នាផងមកដល់ណេអត់ទេអត់មានអញ្ចឹងទេស្អាតស្លាប់ទេណែបាត់ទីស្អាតមែនណា
បែបនេះណាប្រកាសជាមានដំណាភ្លុកអីភ្លុកស្អីណាហើយកុំគិតច្រើនពេកទៅចាក់ថ្នាំនឹងណាណែមកចាប់អារម្មណ៍ណាចាំចាយអ្នកជូនទៅណែបើខ្ញុំចាក់តើខ្ញុំប្រកាសទៅស្អាតដូចនាងនឹងអត់អូយណែកុំអារម្មណ៍ណាប្រកាសជាស្អាតពិតមែនហើយអញ្ចឹងបានន័យថានាងត្របាក់ទាំងលោកវាសនាទាំងលោកនាយកហេតុអីនេះអញ្ចឹងមានតែខ្ញុំនេះទៅត្របាក់ម៉ូតូដូចមែននេះដានេះមកដល់ពេលនេះហើយអូននៅខ្មៅអៀនទៀតហ៎បងដឹងណាថាអូនស្រឡាញ់បងខ្លាំងហើយក៏អាចប្រគល់គ្រប់យ៉ាងឲ្យបងដូចគ្នាហេតុអីក៏លោកនិយាយបែបនេះស្នេហាគឺជាការផ្ដល់ឲ្យដោយមិនសង្ឃឹមចង់បានអ្វីតបស្នងមកវិញទាំងអស់លោកនាយកគ្រាន់តែស្រឡាញ់ខ្ញុំឲ្យបានច្រើនដូចដែលខ្ញុំស្រឡាញ់លោកនាយកប៉ុណ្ណឹងគឺគ្រប់គ្រាន់បាត់ហើយអឺដានីមានបានញ៉ាំថ្នាំហើយណាអឺលោកនាយកអាមនុស្សល្អរបស់បងយើងនឹងមិនភ័យខ្លាចថានឹងមានរឿងអ្វីធ្លាក់ធ្លួយហើយនៅមានរឿងមួយទៀតបងចង់ឲ្យដានេធ្វើខ្លួនប្រកបដីពីមុនដានេធ្លាប់ធ្វើខ្លួនយ៉ាងម៉េចគឺត្រូវរក្សាការធ្វើខ្លួនបែបនឹងដដែលជាវិញការធ្វើខ្លួនលោឆាយហើយដានេមិនត្រូវពាក់ខ្សែកនេះទេណាបងមិនចង់ឲ្យអ្នកដតីឃើញមានការសង្ស័យខ្ញុំគ្រាន់តែចង់ពាក់វាឲ្យលោកនាយកបានមើលឃើញបងបានឃើញហើយថាដានេពាក់ខ្សែកនេះគឺស្អាតខ្លាំងណាស់
ឲ្យស្រឡាញ់រូបបងគឺអូនធ្វើមិនបានវខ្វងបងមិនបានឡើយលោកក្រៃទេអូសំផាច់ឈប់ឈប់ឈប់សិនអូនធ្វើចិត្តឲ្យទៀតសិនទៅណាណាណែហើយកាត់អីនេះទៅរកឲ្យសពរកឲ្យឃើញណាព្រោះខ្ញុំដើរនៅកន្លែងសួននោះវាច្បាស់ជាធ្លាក់នៅកន្លែងហ្នឹងហើយណែហាត់អីមកចោលធោះការលេងឡើងនេះយ៉ាងម៉េចលេងរបស់ខ្ញុំខ្ញុំចង់ចោលប៉ុន្មានបានទៅចោលខ្ញុំអត់ទេមកឯងកាត់អីមិនទៅកាត់អីលោកប៉ាគឺបានរបស់ហ្នឹងហើយបានជារស់រើដកហួងធោះការថាទីទេមុខទៅមកឲ្យតែដឹងអើវារឿងកាត់ឡើងមិនចេះចប់សោះហើយយ៉ាងម៉េចថ្មនោះបានកំជុលទេបងទៅតាមបញ្ជូនវានៅណាហាណែនិយាយស្អីនឹងឬចប់បាត់ស្អីគឺខ្សែកពេជ្ររបស់ខ្ញុំណាខ្សែកពេជ្រថ្មីដែលខ្ញុំពាក់ទៅកម្មវិធីប្រហែលថ្ងៃមុននេះនេះនេះដល់ថ្នាក់គេប្រជាតម្លៃខ្ញុំផងណាតម្លៃណារាប់សិបលានរៀលឯណោះលីងតម្លៃដល់ទៅរាប់សិបលានរៀលផងនីតិវអូយអត់អត់អត់ទេលោកស្រីអត់ទេគឺអត់កូនថានីតិវគឺនៅជាមួយយើងតាំងពីសភាមិនតាន់កើតដល់ណោះហើយបើនិយាយពីបងវ៉ែនវិញរឹតតែຕົកចិត្តបានមិនបាច់និយាយទេអូយលោកស្រីលោកស្រីនាងខ្ញុំចិត្តត្រង់ដៃស្អាតសុំបីតែមហូបនឹងលុយនឹងខ្ញុំអត់ដែរកັບគេងអីមួយរៀលទៀតលោកស្រីបានហើយបានហើយខ្ញុំគ្រាន់តែសួរម្បានណោះខ្ញុំមិនបានចោទថាលួចណាកាប់ទៅខ្ញុំຕົកចិត្តឯងទាំងពីរជាងនេះសភាពនេះដែរល្អតាម៉ែអ្នកបំរើអ្នកម៉ាក់មិនសង្ស័យទេបើជាសង្ស័យលើកូនស្រីខ្លួនឯងវិញម៉ាក់របស់ម៉ាក់ណាខ្ញុំមិនប៉ះទេព្រោះថាគ្រឿងពេជ្រម៉ាក់មួយមួយនេះវាធំធំណាស់វាហូបពីមៀតហើយម្យ៉ាងទៀតណាក្រក់មើលនេះបើរណាគេឃើញណាគេក៏ចេះគិតថាជារបស់មិនប៉ិតហើយណាអ្នកម៉ាក់ម៉ាក់ឯងកុំសម្ដែងធ្លោះដាក់យើងនឹងសុភមអ្នកម៉ាក់ចាក់ត្រោសសក់ខွန်វិញម៉េចក៏រម៉ាក់មិនសង្ស័យមិនខាត់ខំតាម៉ាក់ព្រោះជួបបងនិយាយឈួតឈួតហ្នឹងខ្ញុំយកធ្វើអីណែឯងកុំមកផ្ទះប្អូនណាសុភ័ក្រកូនមានបានយកទៅលេងអត់អូយអ្នកម៉ាក់កុំមកបានយកទៅលេងទេអ្នកម៉ាក់ហាត់ដៃអ្នកណាក៏មិនដឹងដែរអ្នកម៉ាក់អ្នកម៉ាក់មិនសាក់ហាត់ដៃប៉ាមើលអាចយកឲ្យប្រពន្ធចុងក៏ថាបានដែរអ្នកម៉ាក់អ្នកផននិយាយស្អីអត់ចាប់ប្រយ័ត្នបាត់ផងអឺម៉ែណែអូនគឺថ្ងៃមុនអូនប្រហែលជាផឹកអស់ច្រើនណាស់បងគាត់ថាប្រហែលជាជ្រុះនៅកន្លែងកម្មវិធីມັນប៉ັດនោះទេព្រោះថាពេលដែលខ្ញុំជិះឡានមកនេះគឺខ្ញុំស្ទាបតែរហូតហ្នឹងអញ្ចឹងប្រហែលជាផ្លេចនៅលើឡានហើយសង្ស័យស្រ័យរបស់ឈុំអីដឹងអាឈុំអាមេចៅកំថាឈប់សិនអូនកំថាThank you.
សាមុននេះបានកុំតែលោកស្រីសាមុនខាត់ខ្ញុំពុំវេខែនឹងមកឈុំទេកុំអីខ្ញុំខ្ញុំនោះវាឈប់ដាក់មានប្រយោជន៍បាត់ហើយហើយនេះអញមកតូចចិត្តតូចខ្លាំងអីនៅពេលនេះនេះបើអញវាឈប់ពីការងារពីផ្ទះនោះទៅតើមានផ្ទះណាដែលគេហ៊ានទទួលឯងធ្វើការនៅក្នុងតម្លៃខ្ពស់ដូចផ្ទះនោះទៀតទៅត្រង់នឹងហើយដូចជាចំណុចល្អរបស់លោកស្រីកនិថានោះប៉ុន្តែតែកោឈុតឈុតឡប់ឡប់អីខ្ញុំមិនដែលឃើញផងមិនដឹងតែកោគួយស្អីទេណែឯងរៀននិយាយល្អល្អបន្តិចទៅណាប្រយ័ត្នសុភ័ក្រគេយកសម្ដីរបស់ឯងហ្នឹងទៅនិយាយតាមខ្សែកោដានេបងមិនអាចនៅចិត្តដានេបានទេព្រោះដានេធ្វើឲ្យបងត្រូវមិនបានមានការអីដល់ចាក់អស់លោកនាយកនេះគឺជាឯកសារប្រជុំសម្រាប់ការប្រជុំថ្ងៃទិសនេះមែនទេអត់បាទសិនជាលោកវាសនាជាមនុស្សបាត់នឹងមែនទេពេលដំណើរស្រលាញ់ញូនផងជីវ៉ាវាសួរចាចាអញ្ជើញអរគុណអាចទៅមកថែមបានណាថ្ងៃនេះខ្ញុំជាអ្នកប៉ាវអូហើយរួចចុះតែមានបាននៅណាហ្នឹងលោកស្រីរតនាគឺបងសាម៉នហើយនឹងមិត្តភ័ក្ដិនាំគ្នាទៅធัวខ្ញុំក៏លួចកិច្ចខ្លួនបន្តិចមកគឺសង្ងំក្នុងអឺបនលបាយមែនទេគេហៅថាកាស៊ីណូអូកាស៊ីណូនឹងហើយគឺលយអាចយកជាការបានហើយក៏ឈ្នះបានបន្តិចបន្តួចចឹងអូរួចចុះរឿងដែលខ្ញុំឲ្យអ្នកនាងនេះទៅដាស់តឿនអ្នកស្រីកនិថានោះពីក្មេងដានីតើអ្នកនាងទៅដាស់តឿនហើយនៅមិនទាន់ដាស់តឿននៅឡើយទេហេតុអីទៅអ្នកនាងគឺមួយរយៈនេះបងកនិថាមកមានញឹកមានមនុស្សយកដីមកបញ្ចាំច្រើនណាស់តែខ្ញុំគិតថាអ្នកនាងនេះគួរតែដាស់តឿនអ្នកស្រីកនថាហើយទេណាហេតុអីទៅក្រៃអ្នកនាងប្រាប់ថានាងក្មេងម្នាក់នោះហើយនឹងបងថ្លៃរបស់ខ្ញុំមិនទាន់មានអីខូចខាតនឹងគ្នានៅឡើយទេមែនទេអ្នកនាងរតនារឿងនេះអ្នកណាទៅដឹងទៅ
ព្រោះថាខ្ញុំនេះមិនបានទៅកាន់ក្រែរបស់គេមើលទេជាការពិតណាខ្ញុំពិតជាមិនចង់ឲ្យមានរឿងនេះកើតឡើងនោះទេព្រោះថាខ្ញុំម្នាក់នេះគេសុភាពរៀបសារស្លូតបូតក្តៅមិនទាន់ក៏ល្បិចរបស់មនុស្សនោះទេបើអញ្ចឹងមាននោះមានអីគួរឲ្យបារម្ភបើសិនជាក្មេងម្នាក់នោះស្លូតត្រង់ស្មោះត្រង់ដូចដែលនាងថាមែននោះអ្នកនាងស្លូតនឹងគឺក្លើគឺវានៅក្បែរគ្នាខ្លាំងណាស់ណាអ្នកនាងដួងច័ន្ទនេះអ្នកនាងដួងច័ន្ទក៏ស្គាល់ចរិតបងកនថាទោះបីជាក្មេងម្នាក់នោះហើយនឹងបងថៃរបស់ខ្ញុំមិនទាន់បានខូចខាតអីគ្នាក៏ដោយបើគាត់ដឹងប្រកាសជាទៅហៃទ្រង់ម្នាក់នោះខូចអនាគតអស់ដូចជានាងដូនជីខ្លែងថ្លាយម្នាក់មួយទៀតក៏មិនដឹងបើសិនជាអ្នកនាងមកទៅប្រាប់ទេចាំខ្ញុំនេះជាអ្នកទៅប្រាប់ខ្លួនឯងក៏បានដែរណាអូអ្នកនាងដួងច័ន្ទធ្វើចិត្តឲ្យត្រជាក់សិនទៅណាខ្ញុំថាកុំទាន់និយាយស្អីទាំងអស់គឺខ្ញុំថាគួរតែធ្វើអ្វីមួយឲ្យពួកយើងត្រូវតែមានអ្នកជួយអ្នកជួយជាអ្នកណាទៅណាឯងមិនបានឃើញស្អីឬក៏ឃើញស្អីវិញគឺក្មេងថ្មីវើយគ្នាគឺគេផ្លាស់ប្ដូរផ្នែករបស់យើងនេះហើយគួរស្ដាយគ្រាន់តែជាបុកលើកដោះសំរួចចុះស្អាតទេស្អាតលុះពីស្អាតទៅទៀតនិយាយទៅមុខមាត់ឡងជ្រមិចច្មោះឡងគ្រួចត្រូវម៉ាច់តែម្ដងព្រោះចុះគេឈ្មោះអីដែរវិញគឺឈ្មោះវ៉ានីប៉ុន្តែឈ្មោះនៅក្នុងបញ្ជីគ្នាមិនទាន់ស្គាល់ទេចាំមើលគ្នាព្រោះចែទៅចែអ្នកនាងដែនស្រីស្អាតហ៎អ្នកនាងដែនមានស្គាល់ឈ្មោះថ្មីដែរមកថ្មីទេធ្វើម៉េចខ្ញុំស្គាល់ទេបើមួយថ្ងៃមួយថ្ងៃខ្ញុំធ្វើតែការងារនោះការងារវាក្រាស់ណាស់នោះនេះលោកវិសិទ្ធណាចង់ប្រាប់ក្មេងទៀតអីមែននេះទេខ្ញុំសួរគ្រាន់តែចង់រៀបចំឲ្យពួកម៉ាក់របស់ខ្ញុំតាស្នាបញ្ចោចិត្តស្អីគេនេះម្ដងនេះណ៎ណេម្ដងក្មេងទៅមកថ្មីម្ដងជាស្អីទៀតលោកវិស្នានេះសម័យឥឡូវណាត្រូវតែរកសកូឲ្យបានច្រើនតិចមែនទេអត់បើសិនជាលោកវាសនាជាមនុស្សបាត់នឹងមែនណាយើងដាច់គ្នាដាច់គ្នាឈប់ឈប់ចែសុំគ្នាសិនហើយចែជាសងសានឹងគ្នាពីកាលនេះនេះគឺវ៉ានីជាបុគ្គលិកទៅចូលថ្មី
ចាំបងណែនាំតាមនេះរីចឹងណាចា៎នេះគឺដានីជំរាបសួរអូនដានីជំរាបសួរចា៎ហើយនោះគឺសុភាចា៎ជំរាបសួរចា៎ខាងនោះគឺអ្នកនាងចន្ទាជំរាបសួរចា៎អូនៅមានគាត់ពីរអ្នកនោះទៀតគឺឌឿនហើយនិងដឹងចា៎ជំរាបសួរបងយ៉ាងចឹងបងបងហៅខ្ញុំថាអានីអានីទៅណាចាអញ្ចឹងអូននេះហៅបងថាបងដានីដានីក៏បានដែរចាបងអញ្ចឹងហៅបងថាភីក៏បានដែរណាអូននេះត្រូវហៅខ្ញុំថាអ្នកនាងចិនដាចាដានខ្ញុំទៅតែចូលមកធ្វើការនៅទីនេះថ្មីអញ្ចឹងបើសិនជាខ្ញុំមានកំហុសឆ្គងអីប៉ឹងបងបងជួយណែនាំផងណាដូចជាគ្មានអីត្រូវជួយណែនាំទេមើលទៅដូចជាមិនល្ងងស្អីផងយូរយូរទៅកុំអាចចេះខ្លួនឯងបានហើយបានហើយនិយាយស្ដីចេញមកមួយម៉ាត់មួយម៉ាត់ណាខំគេខំឯងគ្រប់កែគ្នាហើយឯងវាយ៉ាងម៉េចរមាស់ចកោមហើយនេះអោះបានហើយចាំបងណែនាំទៅកន្លែងផ្នែកផ្សេងទៀតណាចាំបងថ្ងៃទៅខំគេធ្វើអីអ្ហាហុយមិនដឹងទេគ្រាន់តែឃើញមុខហើយមានអារម្មណ៍ថាស្អប់អត់ចូលចិត្តម្នាក់ហ្នឹងឯងនេះចាំមែនមើលតែគ្នាស្លូតបូតសឹងអីមែនហើយគេគួរឲ្យស្រឡាញ់សឹងអីសោះណែនាងនេះណាមិនបានស្លូតបូតទេស្លូតបូតតែពីខាងក្រៅទេតែខាងក្នុងវិញហ៎មើលតែភ្នែកទៅកន្លាប់ចុះកន្លាប់ឡើងនាងនេះមិនបានស្លូតដូចនាងឯងទេនាងឯងហ្នឹងវាស្លូតរូបពិតសម្លេងពិតតែនាងនេះស្លូតស្លេកស្លាំងដោយសារតែក្រែមម្សៅទេណាអកតេម៉ែណៃគេស្អាតរូរាយឯងទេចំណែនគេច្រើនជាងអឺដែលស្រឡាញ់អូនផងជីវ៉ាខំបងមិនបានឡើយណានោះក្រៅផ្លូវការដល់ណែអញ្ចឹងគ្នាសុំទៅទឹកទឹកមុនណាកន្លែងនេះមកខ្ញុំរៀបចំលើហើយនេះចេញពិសាទាំងអស់គ្នាណាចាស្រស់ស្រាយផ្អែមល្ហែមចិនរឹកនេះនេះគឺទឹកនោះណាក្នុងឃោសនាគេថាគ្មានជាតិកាឡូរីប៉ុន្តែខាងក្នុងវិញមិនដឹងថាមានជាតិពុលឬក៏អត់ទេ
កុំយកចិត្តទុកដាក់ណានាងបងណានេខ្ញុំសុំរួមតុកផងណាចាអញ្ជើញអូនមិនហើយការងារអូនធ្វើការបានមួយអាទិត្យនេះចាល្អតាគ្រាន់តែថាមានរឿងមួយដែលមិនល្អគឺរឿងអ្នកនាងដែនហ្នឹងណាគាត់តែតែបញ្ឈឺខ្ញុំរហូតព្រោះថាលើកគេថាគាត់នេះប្រចាំលោកវិស្នាប៉ុន្តែលោកវិស្នាគេជាសង្សាររបស់បងមែនទេទៀតហើយបងឲ្យនឹងលោកវិស្នាគ្រាន់តែជាមិត្តគឺជាមិត្តចិត្តដិតហ្នឹងណានឹងបងដែលកំពុងតែឆ្លើយរបៀបជាតារាឬក៏អត់ហ្នឹងអត់ទេអូននេះបងនិយាយមែនណាបងអត់និយាយលេងទេលោកវិស្នាឲ្យនឹងបងគាត់គ្រាន់តែជាមិត្តចិត្តស្និទ្ធគ្រាន់តែមករយៈនេះពួកយើងអត់សូវបានទៅណាជាមួយគ្នាញ៉ាំអីជាមួយគ្នាតែអ្នកដតីនៅតែយល់ច្រឡំតដែរខ្ញុំគិតថាបងមិនមែនខ្លាចអ្នកដតីយល់ច្រឡំទេណាគឺខ្លាចអ្នកខ្លះយល់ច្រឡំច្រើនជាងអ្នកខ្លះអ្នកខ្លាចឯណាវិញអូនគឺសង្សារបងនឹងណាខ្ញុំដឹងណាថាបងប្រកាសជាមានសង្សារអញ្ចឹងខ្ញុំសុំញ៉ាំមុនណាចាបងណានេះអាអចាអូននេះមានការអីមែនគឺខោអាវខ្ញុំរាល់ថ្ងៃនេះមិនសូវមានខោអាវល្អល្អស្លៀកពាក់នោះទេហើយខោអាវដែលខ្ញុំស្លៀកពាក់មកធ្វើការរាល់ថ្ងៃនេះគឺវិលទៅវិលមកតែប្រហែលកាផ្លេបងអាចជួយខ្ញុំទៅផ្សារទិញតិចបានអូនចាបានតាតែថ្ងៃណាដែរគឺល្ងាចនេះតែម្ដងល្អអត់ព្រោះថាស្អែកនេះខ្ញុំមានពិធីអឺល្ងាចនេះបងមានណាត់ជាមួយអ្នកណាឥឡូវអញ្ចឹងណាបងលើកណាត់ប្រសាអត់ខ្ញុំអរគុណបងណានេខ្លាំងណាចាអញ្ចឹងបងទៅទេសិនណាចាអឡូដានេចាអឺខ្ញុំចង់ទៅទិញអីវ៉ាន់ជាមួយអូននីទិញអីវ៉ាន់ណាឬចុះរឿងយើងតាំងពីគិតយ៉ាងម៉េចអញ្ចឹងឥឡូវអញ្ចេះណាអឺលោកទៅទទួលខ្ញុំក្បែរក្បែរបន្ទប់ជួលទៅម៉ោងប្រហែល8ល្អអន់អូខេអញ្ចឹងយប់នេះជប់គ្នាណាចាអូខ្ញុំស្មានតែបងលើកណាត់ជាមួយអ្នកណាតែប៉ិនជាមួយនឹងមនុស្សពិសេសរបស់បងតាហេតុអីក៏ស្ដាប់បងនិយាយទៅហាក់បីដូចជាគេស្គាល់ខ្ញុំច្បាស់ណាស់គឺបងផ្លាប់ប្រាប់គេពីឈ្មោះអូននីអូអញ្ចឹងថ្ងៃក្រោយបើមានឱកាសបងអាចណែនាំគាត់ឲ្យខ្ញុំស្គាល់ដែរផងបានអត់
ចាបានដានេហាត់អីក៏មកឈរនៅកន្លែងភ្លឺភ្លឺបែបនេះប្រយ័ត្នមានគេឃើញណាថ្ងៃក្រោយដានេត្រូវឈរនៅកន្លែងងងឹតលឺទេតែលោកអញយូនៅកន្លែងងងឹតមានក្មេងៗខលខោច្រើនណាស់អញ្ចឹងបានខ្ញុំឈរនៅកន្លែងនេះហ្នឹងណាបងចង់ទៅទទួលដានេនៅបន្ទប់ប៉ុន្តែដានេនិយាយថាខ្លាចពួកចង់ដឹងចង់លឺឃើញអញ្ចឹងពួកយើងជួបគ្នាយ៉ាងម៉េចថ្ងៃក្រោយបងទៅទទួលដានេនៅបន្ទប់ប៉ុន្តែបងចូលឡានឆ្ងាយបន្តិចឡោះទេចាក៏បានអញ្ចឹងតោះម៉ារីយ៉ានីដែលនៅជាស្និទ្ធស្នាលជាមួយវ៉ានីដាឡៃនេះបកកាយធ្វើខ្លួនទៀតផងលឺសូវិស្នាថាវិសិទ្ធកំពុងតាមញ៉ែមែននេះបានអញ្ចឹងក៏ល្អម្យ៉ាងដែរដែលនេះតាណាមកណាជាមួយគេឯងខ្លះដើម្បីកុំឲ្យគេតាមដានពួកយើងចាខ្ញុំដឹងហើយរឿងវាសនាក៏ដូចគ្នាដានេត្រូវនិយាយជាមួយគេបានច្រើនតើណាមកដល់ជាមួយគេឲ្យគេជូនទៅមកខ្លះក៏ល្អដែរថាមិនដឹងលោកយុគឺវាសនាគេគឺជាមនុស្សដែលមានចិត្តល្អខ្លាំងហើយគេក៏ជាមិត្តល្អរបស់ដានេដានេកុំកាត់ផ្ដាច់ទំនាក់ទំនងជាមួយគេអីណាខ្ញុំអត់បានកាត់ផ្ដាច់តំណងជាមួយគេផងគ្រាន់តែម៉ាយ៉ានេះរៀងឃ្លាតឆ្ងាយពីគ្នាបន្តិចដានេមិនបាត់ភ័យខ្លាចថាវាសនាគេយល់ច្រឡំទេព្រោះគេក៏ដឹងហើយថាដានេចាត់ទុកគេត្រឹមតែជាមិត្តប៉ុណ្ណោះ
ភាពថាម៉េចអ្នកមានសភាពមែនទេដានេអញ្ចឹងមកកិច្ចតមុនហើយដានេប្រញាប់កាត់លុយបងទៅចាំនៅក្នុងឡានណាចាអត់ទេអត់ទេលោកនាយកហេតុអីទៅដល់នេះយើងមានពេលតិចណាស់ណាពេលអីទៅគឺពេលរកសេចក្តីសុខរបស់ពួកយើងតាំងពីអ្នកហ្នឹងណាវាជាពេលរកសេចក្តីសុខរបស់លោកនាយកតែមិនមែនក្តីសុខរបស់ខ្ញុំទេអូននិយាយអីហ្នឹងគ្រប់យ៉ាងវាមានតែប៉ុណ្្នឹងហើយមាននេះមិនថាមានរឿងអីកើតឡើងក៏វាទៅតែមកចាប់នៅលើក្រែតម្លៃរបស់ខ្ញុំមានតែប៉ុណ្្នឹងហើយមាននេះលោកនាយកដានីទោះបីជាយ៉ាងណាក៏បងនៅតែស្រឡាញ់ដានីដានីគឺជាអ្វីគ្រប់យ៉ាងរបស់បងដានីគឺជាដង្ហើមរបស់បងណាបងមិនដែលមានអារម្មណ៍បែបនេះជាមួយអ្នកណាក្រៅពីអូននោះទេដានេដានេក្រឡាំងតោះហេតុអីតើគឺយើងត្រឡប់ទៅផ្ទះវិញណាដានេប្រញាប់ក្រោយទៅរៀបចំខ្លួនតើតែនេះម៉ោងមិនទាន់12ផងណងគឺបងត្រឡប់ទៅផ្ទះយឺតច្រើនថ្ងៃហើយយប់នេះបងសុំត្រឡប់ទៅមុននឹងតិចដានេប្រញាប់ក្រោយទៅរៀបចំខ្លួនទៅណាចាំបងជូនទៅផ្ទះវិញចាខ្ញុំដឹងថាគួរធ្វើយ៉ាងម៉េចហើយ
ស្អីគេហ្នឹងហើមមិនអោយស្រឡាញ់រូបបងហាអ្នកនាងឆោមែនហើយគឺយើងនាងមុខក្រាស់នាងប្រពន្ធចង់នាងឯងចង់បានលុយប្រមាណប្រាប់យើងមកតែចេញឲ្យឆ្ងាយពីជីវិតប្តីយើងកុំប្រើពាក្យសម្ដីបែបនេះព្រោះអ្នកនាងហើយនឹងលោកធាបានលែងយ៉ាស់គ្នាយូរហើយហើយអ្នកនាងក៏បណ្ដោយខ្លួនឲ្យដូចជាទៀងខ្វាយបែបនេះស្លាប់ហើយនាងគ្មានអ្នកណាទ្រាំស៊ីចាប់ឆាយដដែលនោះទេបើគេដាក់គ្រឿងសមុទ្រស្រស់ស្រស់នៅនឹងមុខហើយនោះស្អីគេហ្នឹងដានេនេះឯងលេបថ្នាំស្អីគេហ្នឹងហានេះគឺជាថ្នាំពារកណាត់ណាអឺណែនេះចែអូនេះឯងប្រើប្រាស់ថ្នាំនេះព្យាបាលមុនមែនទេបងគិតថាឯងប្រើប្រាស់ថ្នាំនេះត្រូវហើយណាអញ្ចឹងតើបានជាមករយៈនេះបងឃើញឯងដូចជាស្រស់ស្រាយស្រស់ស្អាតបងប្រាប់ឯងចឹងណាបងក៏ធ្លាប់ប្រើថ្នាំនេះដែរណាតែបងលេបមិនត្រូវទេព្រោះពេលដែលលេបទៅមុនក៏វាមិនបាត់សូម្បីតែដើមទ្រូងនេះក៏វាមិនធំដែរគឺមើលទៅឃើញឡើងសំប៉ែតតែម្ដងរហូតដល់នាងរដីណាវាថាបងនេះមានកូនដល់អត់ប្តីណាហើយស្លាប់ហើយនេះចុះបងផលមករកខ្ញុំមានរឿងអីមែនបងអព្រោះចុះថ្ងៃនេះតួឯងប្រុសរបស់ដានេមិនមកយកដានេទេចាបងគេនៅផ្ទះនៅផ្ទះជាមួយក្រុមគ្រួសារគេម្យ៉ាងវិញទៀតគេមិនមែនជាតួឯងប្រុសរបស់ខ្ញុំទេបងគេគ្រាន់តែជាចវាយនៅកន្លែងធ្វើការទេបងហើយណែចវាយនៅកន្លែងធ្វើការឯណាដែលមកថែខែកូនចៅដល់ថ្នាក់នេះហាតែគេរៀបការមានប្រពន្ធមានកូនឯណាចាតែណែបងចង់ប្រាប់អូនណាសម័យឥឡូវអ្នកដែលគេរៀបការហើយគឺលែងលះគ្នាច្រើនណាស់ណាអញ្ចឹងឯងមិនបាច់យកចិត្តទុកដាក់អីច្រើនទេបងគ្រាន់តែចង់ប្រាប់ថាឯងនេះប្រហែលជាលងស្រឡាញ់គេមកទៅតែបងប្រាប់ណាទោះបីជាយ៉ាងណាក៏ដោយឯងមិនត្រូវធ្វើរឹកឬក៏តបតអីទៅគេទេណាឯងត្រូវតែធ្វើរឹកធ្វើពៀឲ្យគេនឹងចាំត្រូវឯងសិនណាពាក្យនេះគឺមិញបងបានបដៅបងណាស្បែកមុខរបស់ឯងធ្វើស្អីទៅហាក់ជាក្រាស់ជាងស្បែកគោបែបនេះហើយរឿងនេះល្អមើលមែនតើនេះដល់នេះបងប្រាប់ឯងចឹងណានាងធីតានេះណាវាគឺជាប្រពន្ធចុងគេហើយនាងឆោមនេះវាគឺជាប្រពន្ធដើមគេពីរនាក់វានេះណាហូយវាយគ្នាសឹងតែរាល់ថ្ងៃតែម្ដងណាហេតុអីខ្ញុំក៏មានសិទ្ធិធ្វើជាភរិយារបស់លោកធាដោយមិនមានការចំតអីតែខ្ញុំគឺជាភរិយាដែលមានអត្តសិទ្ធិអញ្ចឹងលែងលះគ្នាទៅមិនលែងហើយក៏គ្មានថ្ងៃលែងដែរបើនាងចង់មកដណ្ដើមប្តីយើងទៀតជីវិតរបស់នាងក៏គ្មានក្តីសុខដែរ
យើងនឹងធ្វើឲ្យនាងទទួលមេរៀនយ៉ាងពេញទំហឹងនាងស្រីចាស់នាងហ៊ានតែកំដៅយើងផងហើយនាងមកកូនចុងបងដានេរួចហើយនៅចាំបន្តិចទៅនៅអូននេះបងចិត្តរួចហើយបងចាំឲ្យវាព្រៀនចេញមកសិនអានបញ្ជូនវាដាក់ចូលក្បាលចាស់បងនៅគ្នាទៅណាណាអគឺទៅញ៉ាំបាយរួចហើយទៅមើលកុនលោកវិស្នាប៉ាញ៉ាំបាយចំណែកលោកវិសិទ្ធប៉ាមើលកុនអូហូបណ្ដាលគ្នាជាគូតែម្ដងហើយនេះអញ្ចឹងទេខ្ញុំជាមួយនឹងលោកវិសិទ្ធមានពាក់ព័ន្ធអីជាមួយនឹងគ្នាផងអឺល្អណោះការងារមិនទាន់ចប់ទេតែត្រៀមខ្លួនដើរលេងទៅហើយបានតែថាឲ្យគេមិនមើលខ្លួនឯងសោះខ្ញុំឃើញឯងផាត់មុខត្រៀមត្រឡប់ទៅផ្ទះតាំងពី1ម៉ោងមុនម៉េះណៃសុភាខ្ញុំផាត់មុខធ្វើខ្លួនខ្លួនឯងនេះគឺវាមានប្រយោជន៍ដល់ក្រសួងកាលណាដែលភ្ញៀវចូលមកណាឃើញមុខមាត់របស់ខ្ញុំស្អាតស្អាតនេះហើយនេះគេក៏សប្បាយចិត្តអូហូលេងដល់មកសួងតែម្ដងណោះទៅហើយត្រឡប់ទៅផ្ទះវិញសោះចុះអឺមែនហើយមែនហើយសារីត្រីនៅចិត្តផ្ទះគ្នាទៅទៅបើកទៅហ៎អូតោះរួចហើយល្មមតែបងសុំជួបបន្ទប់ទឹកសិនណាអូចាបងអូសុំតោះបងដល់នេះញ៉ាំស្ងាត់ពីកណាត់ធ្វើស្អីអឺបងញ៉ាំកាពីមុនអឺมองเธอไปตบตึกซะนะมือตรึมสายพลีก็ดังโอนมันจะบังอารมณ์บ้องโดยควังพิมพ์กงกระเด้มองจีอยู่หายมนุษย์สร้อนแหล่งคณีมาเด้งก็เถื่อโปร่งเงยกายวิกาตรันตรายทั่วโดยยังขมีนเปียงปอนเอาไว้จะบังចិនស្រលាញ់មកទេឬស្នេហ៍ខ្លួនលេខសាច់ថ្លៃមិនយល់ពីពិស័យក៏ដើម្បីពេលនេះឬតុងបងជាហ្គេមសំរាប់អូនលេងអូនចុចបាញ់ជាគ្រាន់តែចង់យកឈ្នះពេលអស់ចិនក៏តុងបងចង់ដឹងទេបងជឿចា
ឬទងបងយីហែមសំរាំអូនលេងអូនសប្បាយតែបងស្ទើររួមស្ទើរតែនឹងស្លាប់ព្រោះស្រលាញ់អូនមិនដែលគិតថាស្ដាយក្រោយក៏ដឹងអូនមិនច្បាស់អារម្មណ៍បងដូចខ្វាំងភៀមកងក្ដៅមកជាយូរហើយមនុស្សស្រលាញ់គ្នាមិនដឹងក៏ធ្វើប្រងើយកាយវិការត្រាន់ត្រាយធ្វើដូចយើងគ្មានពាំងពួនអ្វីបងចិនស្រឡាញ់បងទេឬស្នេហ៍ក្រលេសាច់ថ្លៃមិនយល់ពីពិសីក៏ទៅໄປនេះឬຕ້ອງបងជាហ្គេមសំរាំអូនលេងអូនចុចបាញ់ជាគ្រោះតែចង់យកឈ្នះពេលអស់ចិនក៏ຕ້ອງបងចាំដែលទេបងជាចាំឬទងបងយីហ្គេមសំរាំអូនលេង